بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا مصطفى صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم. ពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះគឺយើងនឹងបន្តអំពីមាសអាឡាស់និយាយអំពីរបៀបរបបនៃការសម្បះយ៉ាងមួយយ៉ាងយើងដឹងទាំងអស់គ្នាហើយថាសម្បះយ៉ាងមួយយ៉ាងគឺជាហ្វារតូគីហ្វាយ៉ាមានន័យថាត្រូវតែមានអ្នកធ្វើត្រូវតែមានអ្នកសម្បះយ៉ាងឲ្យមួយយ៉ាងអ្នកមូស្លីមប្រសិនបើទាំងអស់គ្នាបោះបង់ការសម្បះយ៉ាងគឺបាបកម្មធ្លាក់មកលើទាំងអស់គ្នាតើតើនឹងបញ្ហាច្បាប់សម្បះយ៉ាងមួយយ៉ាងថាតើមានភ័ស្តុតាងអ្វីដែលបង្ហាញថាសម្បះយ៉ាងមួយយ៉ាងគឺចាំបាច់ត្រូវតែធ្វើនោះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡាហ៍អាឡៃហ៊ីវ៉ាសាឡាំដែលលោកបានមានប្រសាសន៍ថាសល្លូអាឡាសាហីប៊ីគុំមានន័យថាចូលពួកអ្នកសម្បះយ៉ាងឲ្យមិត្តភ័ក្តិរបស់អ្នកឬក៏អ្នករួមសាសនារបស់អ្នកគឺសាសនាអ៊ីស្លាមនេះឯងអញ្ចឹងនៅក្នុងហាឌីសនេះគឺមានបញ្ជាក់នៅក្នុងហាឌីសដែលត្រឹមត្រូវដែលបង្ហាញថានប៊ីបានប្រើឲ្យសម្បះយ៉ាងឲ្យមយិតដែលទទួលមរណៈពុណ្យភាពទៅដូចគ្នាដែរនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាសឡាមនៅពេលដែលស្ដេចហាបាសាស្ដេចដែលនៅតំបន់ហាបាសាគឺស្ដេចណាយាស៊ីនៅពេលដែលព្រះអង្គទទួលមរណភាពដំណឹងនេះដឹងមកដល់នប៊ីយើងមូហាម៉ាត់សាសឡាមទីនប៊ីយើងបានមានប្រសាសន៍ថាអ៊ីនណាអខុនលគុំកតម៉ាតាហ្វាគូមូហ្វាសលូអាឡៃមានន័យថាពិតប្រាកដណាស់ពោះមួយរបស់អ្នកឯងបានស្លាប់គឺនប៊ីចង់សំដៅទៅលើថាពោះមួយក្នុងនាមជាអ៊ីស្លាមគឺស្ដេចណាយាស៊ីជាដូច្នេះចូលពួកអ្នកទាំងអស់គ្នាក្រោកឈរឡើងហើយហ្វាសលូអាឡៃចូលអ្នកសម្បះយ៉ាងឲ្យព្រះអង្គឲ្យស្ដេចអង្គនេះឯងអញ្ចឹងមានន័យថាការសម្បះយ៉ាងមួយយ៉ាងជាលក្ខណៈច្បាប់គឺចាំបាច់ត្រូវតែសម្បះយ៉ាងឲ្យលក្ខខណ្ឌសម្រាប់សម្បះយ៉ាងមួយយ៉ាងមានន័យថាសារ៉ាត់ដើម្បីសម្បះយ៉ាងមួយសិទ្ធមួយយ៉ាងមួយសះតើត្រូវមានលក្ខខណ្ឌអ្វីខ្លះក្នុងនោះគឺអ៊ូឡាម៉ាបានលើកឡើងថាក្នុងសារ៉ាត់របស់វាគឺជៀសមិនផុតទេទីមួយគឺនៀតសម្បះយ៉ាងឲ្យមួយយ៉ាងនៅចំពោះមុខយើងនឹងឯងចឹងចំពោះការនៀតនេះអ្នកខ្លះគឺគាត់សួរថាមយិតនេះប្រុសឬស្រីត្រូវនៀតឲ្យមយិតប្រុសឬមយិតស្រីបើសិនជាយើងដឹងភេទយើងនៀតទៅឲ្យមយិតប្រុសឬមយិតស្រីនឹងឯងតែបើយើងអត់ដឹងទេយើងគ្រាន់តែនៀតថាសម្បីយ៉ាងឲ្យមយិតនៅខាងមុខយើងនេះឯងអានេះគឺចាប់ហ្នឹងមានន័យថាមយិតនេះទោះបីប្រុសក្តីស្រីក្តីគឺវាអត់មានអីមួយដែលត្រូវសង្ស័យទេព្រោះយើងនៀតសម្បីយ៉ាងឲ្យមយិតនេះទី2គឺប្រសិនបើបុគ្គលដែលជាអ្នកសម្បះយ៉ាងឲ្យនោះគឺជាអ្នកដែលគ្រប់អាយុធម្មតាជាសារ៉ាត់សម្បះយ៉ាងគឺត្រូវតែគ្រប់អាយុនឹងឯងហើយការបែសម្ដៅទិសគីប្លាតគឺជាសារ៉ាត់ដូចគ្នាដែរបិទបាំងអរ៉ាត់គឺត្រូវសិតតែជាសារ៉ាត់ហើយនឹងការជៀសវាងកុំឲ្យមានប្រឡាក់ណាយីសណាពីចាប់ដើមសម្បះយ៉ាងរហូតដល់ចប់សម្បះយ៉ាងពីព្រោះសម្បះយ៉ាងមួយយ៉ាងក៏ដោយក៏ស្ថិតនៅក្នុងសម្បះយ៉ាងដែលអល់ឡោះជាម្ចាស់ប្រើទៀមទីអមេរិកាជាស្អាត
ហើយមយិតនេះគឺត្រូវតែមយិតនៅចំពោះមុខមានន័យថាតកតងសម្បះយ៉ាងមយិតរកអិបអានឹងជាហុគមមួយដល់ឡែកណាប៉ុន្តែសម្រាប់សម្បះយ៉ាងដែលជាសម្បះយ៉ាងមយិតនេះគឺហុគមវាគឺសម្រាប់អ្នកដែរមយិតដែរនៅចំពោះមុខអ្នកឯងហើយអ្នកសម្បះយ៉ាងទាំងអ្នកសម្បះយ៉ាងទាំងមយិតនឹងគឺត្រូវតែជាអ្នកអ៊ីស្លាមមានន័យថាប្រសិនបើមយិតនោះមិនមែនអ៊ីស្លាមទេហារ៉ាំសម្បះយ៉ាងឲ្យអត់បានទេនៅអត់បានទេអញ្ចឹងមានន័យថាកន្លែងនេះក៏យើងធ្លាប់ជួបបញ្ហាត្រង់ថាតើបុគ្គលដែលទទួលមរណភាពនេះគាត់ជាមូស្លីមឬក៏អត់នេះគឺជាបញ្ហាហើយលិនគួររំលឹកផងដែរថាអ្នកខ្លះគឺគាត់ពេលដែលគាត់នៅរស់ការប្រកាន់សាសនារបស់គាត់វាហាក់បីដូចជាមានការមិនច្បាស់លាស់ដែលយើងវាសាសសាមញ្ញថាអ្នកខ្លះថាចេញចូលចេញចូលអញ្ចឹងណាជាកន្លែងនេះគឺលំបាកសម្រាប់អ្នកណាគឺសម្រាប់អ្នករស់ជាពិសេសថ្នាក់ដឹកនាំពេលដែលបូឡាំងស្លាប់ទៅនេះអ្នកខ្លះមកអះអាងជាសាច់ញាតិមកអះអាងថាគាត់អ៊ីស្លាមតាហើយក៏មានអ្នកមកអះអាងថាអត់ទេគាត់អត់អ៊ីស្លាមទេពួកទង្វើរបស់គាត់ផ្សេងពីអ៊ីស្លាមកន្លែងនេះលំបាកខ្លាំងណាស់ដែលមានការលំបាកតែជាពិសេសកាន់តែលំបាកអាគិរ زمان ទៅគឺលំបាកកាន់តែច្រើនបើច្បាស់ជាសាសនាណាឲ្យច្បាស់ជាសាសនានោះហើយយើងត្រូវគោរពសិទ្ធិជំនឿរបស់គាត់បើគាត់ស្លាប់ក្នុងនាមជាអ្នកមូស្លីមជាអ្នកអ៊ីស្លាមគឺត្រូវតែរៀបចំសាកសពគាត់ក្នុងនាមជាអ្នកកាន់សាសនាអ៊ីស្លាមតែផ្ទុយទៅវិញប្រសិនបើគាត់ស្លាប់ក្នុងនាមជាអ្នកដែលមិនមែនកាន់សាសនាអ៊ីស្លាមទេយើងត្រូវគោរពសិទ្ធិជំនឿរបស់គាត់គឺត្រូវធ្វើបុណ្យទៅតាមប្រពៃណីនៃសាសនាដែលគាត់កាន់នេះគឺជាអ្វីដែលមនុស្សត្រូវតែគោរពអញ្ចឹងកាលនេះបានជាឧលមាលើកឡើងថាត្រូវតែអ៊ីស្លាមទាំងអ្នកសម្បះយ៉ាងនិងមយិតដែលស្លាប់នោះត្រូវតែជាអ៊ីស្លាមព្រោះបើសិនជាមយិតមិនមែនអ៊ីស្លាមយើងមិនអាចទៅសម្បិយ៉ាងឲ្យបានទេណាព្រោះលក្ខណៈនេះជាលក្ខណៈនៃលក្ខណ្ឌរបស់សាសនានៅក្នុងចំណោមលក្ខណ្ឌសម្បិយ៉ាងមយិតនេះគឺត្រូវតែមានការជ្រះស្អាតណាជ្រះស្អាតតែអ្នកសម្បិយ៉ាងហើយមយិតនេះគឺយើងបាច់មុជទឹកជម្រះស្អាតឲ្យបានយើងជម្រះស្អាតតាមលក្ខណៈដែលច្បាប់អនុគ្រោះឲ្យនេះគឺជាសារ៉ាត់ណែតទៅនឹងបញ្ហាដែលរៀបរាប់អំបញ្ញមិញគឺជាសារ៉ាត់សម្រាប់សម្បះយ៉ាងមយិតឲ្យសោះខាងក្រោមនេះគឺជារូបគុណសម្បះយ៉ាងមយិតក្នុងរូបគុណសម្បះយ៉ាងមយិតនេះគឺទី1ចំពោះអ្នកដែលមានលទ្ធភាពឈរគឺត្រូវតែឈរសម្បះយ៉ាងមានន័យថាព្រោះការឈរនេះសម្រាប់សម្បះយ៉ាងវាជារូបគុណអញ្ចឹងប្រសិនបើគាត់មានលទ្ធភាពឈរហើយគាត់អត់ឈរសម្បះយ៉ាងទេសម្បះយ៉ាងមកគាត់អត់សោះទេអញ្ចឹងត្រូវតែឈរសម្បះយ៉ាងមយិតនេះបើសិនជាគាត់មិនមានធរៈអីដែលត្រូវអង្គុយឬក៏មិនមានទរៈអីដែលថាឈរមិនកើតនោះគឺត្រូវតែឈរនឹងឯងទី2ក្នុងចំណោមរូបគុណសម្បះយ៉ាងមយិតនេះគឺទឹកកាបៀត4ដងនេះទឹកកាបៀត4ដងហើយក្នុងចំណោមរូបគុណផងដែរគឺការសូត្រហ្វាតិហាព្រោះសម្បះយ៉ាងមយិតក្តីសម្បះយ៉ាងអ្វីក៏ដោយសុណាត់ក្តីក៏ត្រូវតែមានការសូត្រហ្វាតិហាដែលជាកាតព្វកិច្ចមានន័យថាការសូត្រហ្វាតិហាចាំបាច់ត្រូវតែមានដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហិសឡាមដែលលោកបានមានប្រសាសន៍ថាឡាសឡាតលីម៉ាន់ឡាំយក្រអ៊បិអុមមិលកូរអានឬក៏ប៊ីហ្វាតិហាទិលគីតាបវ៉ាហ្វីរីវ៉ាយ៉ាមានន័យថាមិនចាត់ទុកថាសម្បះយ៉ាងទេចំពោះបុគ្គលណាហើយដែលមិនសូត្រហ្វាតិហាទុលគីតាបមានន័យថាហ្វាតិហារបស់គីតាបគឺសូរ៉ាអាល់ហ្វាតិហានេះអាលហាំឌុលីឡាះរហូតដល់ចប់អញ្ចឹងនេះគឺការសូត្រហ្វាតិហានេះគឺជាការចាំបាច់នៅក្នុងសម្បះយ៉ាងសម្បីនៅសម្បះយ៉ាងមយិតក៏ដោយក៏ចាំបាច់ដែរក្នុងចំណោមរូបគុណ
សម្បះយ៉ាងមយ៉ាត់គឺការទូអាឲ្យមយ៉ាត់អញ្ចឹងការសម្បះយ៉ាងមយ៉ាត់នេះសារៈសំខាន់របស់វាដែរនោះគឺការទូអាឲ្យមយ៉ាត់នេះឯងនេះការទូអាឲ្យមយ៉ាត់នេះការទូអាឲ្យមយ៉ាត់ដូចគ្នាដែរក្នុងចំណោមរគុណសម្បះយ៉ាងឲ្យមយ៉ាត់នេះគឺការឲ្យសាឡាមនេះការឲ្យសាឡាមទៅលើការឲ្យសាឡាមពេលបញ្ចប់សម្បះយ៉ាងអានឹងក៏សិតតាជាជារគុណក្នុងចំណោមរគុណរគុណរបស់សម្បះយ៉ាងសម្បះយ៉ាងមយ៉ិននេះគឺជាអ្វីដែលអ៊ុលឡាម៉ាបានលើកឡើងនៅក្នុងឯកសារបានបង្ហាញដូចនេះឯងថាការសម្បះយ៉ាងនេះសម្បះមយ៉ិននេះគឺវាមានរគុណវាមានសារៈរបស់វាប៉ុន្តែអ្វីដែលយើងបានធ្វើសម្រាប់អ្នកដែលធ្វើសម្បះយ៉ាងមយ៉ិនជាប្រចាំនេះគឺយើងធ្វើគ្រប់ទាំងរគុណទាំងសារៈទាំងអស់នឹងឯងក៏ប៉ុន្តែយន្តតែយើងអ្នកខ្លះមិនបានបែងចែកថាមួយណាជារគុណមួយណាជាសារៈប៉ុន្តែយើងទៅជារួមគ្នាគឺត្រឹមត្រូវតែម្ដងមានន័យថារួមទាំងសារ៉ាត់រួមទាំងរគុណចូលគ្នាដោយមិនបានបែងចែកថាមួយណារគុណមួយណាសារ៉ាត់ទេណាប៉ុន្តែអ្វីដែលឲ្យមានកំហុសគឺអត់មានទេគឺធ្វើត្រឹមត្រូវណាត្រឹមត្រូវហើយលំដាប់លំដោយនៃរគុណនីមួយនីមួយនេះក៏អ៊ុលឡាម៉ាលើកឡើងថាគឺសិតតាជាស្ថិតនៅក្នុងចង្កោមរគុណនៃការធ្វើអ៊ីបាដាតគឺសម្បិយ៉ាងមួយយ៉ាងនេះផងដែរនៅក្នុងចំណោមប្រការសុណាត់របស់សម្បិយ៉ាងមួយយ៉ាងនេះអ៊ុលឡាម៉ាបានលើកឡើងថាគឺការលើកដៃស្មើស្មានេះរាល់តក្កវិតតក្កវិតទាំង4ណាគឺយើងការលើកដៃនេះអល់ឡោះអក្បរនេះបន្ទាប់ពីអ៊ីម៉ាំអល់ឡោះអក្បរហើយនេះអានឹងគេឲ្យឈ្មោះថាការលើកដៃនេះរឿងរៀងរបស់តក្កវិតនេះគឺជាប្រការសុណាត់ទេអញ្ចឹងមានន័យថាបើសិនជាយើងមិនលើកទេយើងគិតថាសតអល់ឡោះអក្បរតែយើងនៅស្ងៀមដៃរបស់យើងមិនលើកទេក៏សម្បិយ៉ាងនេះស្អាតដែរព្រោះយើងដឹងទាំងអស់គ្នាហើយថាប្រការសុណាត់បើសិនជាយើងបោះបង់គ្រាន់តែយើងអាចបានទទួលផលតែប៉ុណ្ណោះឯងតែអល់ឡោះមិនដាក់តនកម្មចំណាក់សម្រាប់អ្នកដែលបោះបង់ប្រការសុណាត់ទេអញ្ចឹងមានន័យថាអ៊ីបាដាតនោះមិនខូចទេការសូត្រអូស៊ូប៊ីលឡាហ៍និងការសូត្របិស្មិលឡាហ៍មុនការសូត្រហ្វាទីហាអានឹងគឺវាសុទ្ធតែជាប្រការសុណាត់ទេអត់មានជាប្រការមួយវាយាប់ទេហើយការសូត្រមិនលឺណាអ៊ុលឡាម៉ាបានរាប់ចូលថាជាស្ថិតនៅក្នុងចំកោមប្រការសុណាត់នៃសម្បិយ៉ាងមយ៉ិតដោយឡែកមិសអាឡាស់បន្តគឺជាមិសអាឡាស់ដែលនិយាយថាតើពេលវេលាសម្បិយ៉ាងមយ៉ិតហើយនឹងឧត្តមភាពនិងរបៀបរបបនៃការសម្បិយ៉ាងមយ៉ិតអញ្ចឹងការពេលវេលាសម្បិយ៉ាងមយ៉ិតនេះគឺពេលណាដែលយើងរៀបចំមយ៉ិតចប់មានន័យថាតាំងពីមួយទឹកជីកូបោចាប់ផ្ដើមកហ្វាន់ចាប់ផ្ដើមរៀបចំហើយអោះហើយស្មាមានសម្បិយ៉ាងស្មៃនឹងទៅពេលវេលាសម្បិយ៉ាងរបស់វាតែបើយើងជៀសវាងពេលវេលាដែល3ពេលមុនថ្ងៃត្រង់មុនថ្ងៃលិចនិងក្រោយសម្បិយ៉ាងសម្បុះរួចរហូតដល់ថ្ងៃរះផុតនេះនោះគឺជាការប្រសើរសម្រាប់ការដែលគូបូតមួយយិតក៏ប៉ុន្តែអ៊ុលឡាម៉ាបានបកស្រាយថាហាឌីសនប៊ីដែលហាម3ពេលវេលានេះប្រសិនបើបុគ្គលនោះគាត់តាំងចិត្តថាទៅកូវោនៅម៉ោងនោះមកអានឹងមិនខុសប៉ុន្តែបើសិនយើងអត់តាំងចិត្តទេយើងរៀបចំមយិតរបស់យើងតាមលំដាប់លំដោយហើយប៉ុន្តែវាត្រូវហើយមានដល់ម៉ោងសម្បិយ៉ាងគឺចំតែម៉ោងហាមនោះគូអ៊ុលឡាម៉ាបានលើកឡើងថាមិនត្រូវបានច្បាប់ចាត់ទុកថាជាការបំរាមទេណែអានេះគឺចង់សម្ដៅទៅលើថាអ្វីដែលនប៊ីហាមបើសិនជាយើងតាំងចិត្តថាត្រូវតែទៅកវោនៅម៉ោងនោះមកព្រោះអានេះគឺជាពេលវេលាដែលនប៊ីហាមតែបើសិនជាយើងអត់តាំងចិត្តទេហើយរៀបចំទៅដល់ម៉ោងនោះគឺវាចប់សពគ្រប់ដែលត្រូវសែសម្បះយ៉ាងគឺសម្បះយ៉ាងហើយកវោចាស់គឺមិនអីទេ
មិនបានมันមានលក្ខណៈនៃការច្បាប់ហាមនោះទេតកតងនឹងផលប្រយោជន៍នៃការសម្បះយ៉ាងមយិតយើងដឹងហើយថាមយិតដែលបូលាំងទៅហើយដែលស្លាប់ទៅហើយនេះគឺគាត់ជាប់ហើយអាម៉ាល់របស់គាត់ទាំងអស់គឺជាប់ហើយអាល្អមានប៉ុន្មានគាត់មានអាល់ហាំឌុលឡាអល់ឡោះផ្ដល់ឲ្យគាត់ហើយអ្វីដែលគាត់សាងបាបកម្មប៉ុន្មានគឺទៅជាមួយនឹងគាត់នឹងឯងមានន័យថាវាដាច់ដាច់ពេលវេលាសម្រាប់ធ្វើល្អខ្លួនគាត់ក៏អត់មានពេលដែរអញ្ចឹងផលនេះគឺបានមកលើអ្នកប្រឹងប្រែងធ្វើមានន័យថាអ្នកដែលនៅរស់ព្រោះវាជាកាតព្វកិច្ចសម្បែងយ៉ាងរបស់អ្នករស់អញ្ចឹងផលអល់ឡោះឲ្យអ្នករស់ជាយើងមើលផលបុណ្យសម្រាប់ការសម្បែងយ៉ាងមយិតសម្រាប់រៀបចំមយិតនេះគឺផលបុណ្យច្រើនណាស់នៅក្នុងហាឌីសមួយនៃយើងមូហាម៉ាត់សាសឡាមនៅពេលដែលលោកតែងតែចូលរួមក្នុងការរៀបចំសាកសពឲ្យតែលោកទំនេរគឺលោកចូលរួមក្នុងការរៀបចំសាកសពហើយលោកបាននិយាយប្រាប់សាហបត្តិរបស់លោកថាអ្នកណាហើយដែលទៅហែហោមសាកសពរហូតដល់មិនសហ៊ីដលយានាសហតាយុសលីយុសលី عليها فله قيرات នៅណាហើយដែលបានគេហែហោមសាកសពរហូតដល់បានទៅដល់កន្លែងសម្បះយ៉ាងឲ្យគាត់នោះគឺគាត់បានស្មើនឹងមួយ قيرات វ៉ាមិនសហ៊ីដហតាទុដហតាទុដហ្វាន់ فله قيرات ហើយបកគលណាហើយបានបន្តទៅទៀតសម្បះយ៉ាងឲ្យនាំមកយកទៅដល់កន្លែងកុបោទៀតគាត់បាន2 قيرات ពីគីរ៉តគីឡាវ៉ាម៉ាវ៉ាម៉ាល់គីរ៉តនពេលនោះគេសួរថាយ៉ារ៉ាស៊ូលុលឡោះតើគីរ៉តននឹងពីគីរ៉តននឹងវាមានតម្លៃប៉ុន្មានយ៉ារ៉ាស៊ូលុលឡោះកាលាមីស្លុលជាបាលៃនិលអាស៊ីមៃនរ៉ាស៊ូលុលឡោះបានមានប្រសាសន៍ថាវាប្រៀបបានដូចជាភ្នំពីរដ៏ធំចឹងផលរបស់វាចឹងផលច្រើនណាស់សម្រាប់អ្នកដែលចូលរួមក្នុងការរៀបចំសាកសពរហូតដល់បានសម្បេះយ៉ាងហើយចូលរួមរហូតដល់បានបញ្ចុះសាកសពចប់សពគ្រប់ហើយទៅអើតេសវិតចុងក្រោយឲ្យគាត់គឺផលបានបានច្រើនណាស់អញ្ចឹងយើងមើលទំហំដែលអល់ឡោះជាម្ចាស់ឲ្យស្មើនឹងភ្នំដ៏ធំពីរនេះគឺធំណាស់មានន័យថាផលធំណាស់មិនមែនជាផលមួយតូចទេអញ្ចឹងទាមទារឲ្យអ្នកមូស្លីមមិនបាញ់ចាំគេអញ្ជើញទេឲ្យតែយើងមានពេលគ្រប់គ្រាន់ហើយឆ្លៀតគឺប្រកាសជាទទួលបានផលនេះនៅទូរបានផននេះអញ្ចឹងកន្លែងនេះក៏យើងគួរតែដាស់រំលឹកផងដែរសម្រាប់អ្នកយើងជាអ្នកមូស្លីមគ្រប់គ្រប់រូបថាពេលណាដែលយើងលឺមានមយិតគឺបើមិនមានអីជាការចាំបាច់ទេគឺត្រូវបោះបង់ដើម្បីចូលដើម្បីបោះបង់ការងារនោះហើយដើម្បីចូលរួមសម្រាប់យ៉ាងមយិតពួកបានទទួលផលច្រើនណាស់ហើយកុំចាំបាច់ចាំបាច់ចាំគេអញ្ជើញទេទាំងអញ្ជើញទៅសម្រាប់យ៉ាងមយិតមិនបាច់ទេព្រោះនេះយើងធ្វើយើងបានផលសម្រាប់យើងហើយការសម្រាប់យ៉ាងមយិតមិនត្រូវបានគេហាមចំនួនទេទៅកាន់តែច្រើនគឺកាន់តែល្អនេះកាន់តែល្អហើយតកតទៅនឹងរបៀបរបបនៃការសម្បះយ៉ាងមយិតគឺมันមានអ្វីលំបាកទេការសម្បះយ៉ាងមយិតនេះទី1ពេលដែលយើងដាក់មយិតទៅហើយនេះអ៊ីម៉ាំត្រូវតែឈរនៅចំក្បាលមយិតមានតែចំជួរក្បាលមយិតណាបើសិនជាមយិតករណីមយិតអញ្ចេះយើងជួរឲ្យចំក្បាលមយិតបើសិនជាមយិតនោះមយិតប្រុសតែប្រសិនបើមយិតនោះមយិតស្រីឈរចំកដាលអូឡាម៉ាខ្លះថាឈរចំទ្រូងចឹងទ្រូងមយិតស្រីនេះកដាលនឹងក៏ប្រហាក់ប្រហែលនេះទេណាឈរចំកដាលឬក៏ឈរចំទ្រូងនេះគឺជាអ្វីដែលលក្ខណៈនៃការសម្បះយ៉ាងសម្បះមយិតសម្បះយ៉ាងមយិតក្នុងចំណោមលក្ខណៈនៃការសម្បះយ៉ាងមយិតនេះក្រោយពីយើងឈរហើយនេះគឺយើងសូត្រទឹកគបិររទុចអិរ៉មណានៀតធម្មតានៀតដូចយើងខាងដើមគឺជាសារ៉ាត់ចឹងយើងនៀតសម្បះយ៉ាងយើងសូត្រអល់ឡោះវកបរនៀតហើយ
អល់ឡោះគបរតកបរតុលអ៊ីហ្រាមបន្តមកសូរអូស៊ូប៊ីឡាសូរប៊ីស្មិលឡាបន្តមកសូរហ្វាទីហាជាលក្ខណៈសិររ៉ាន់លក្ខណៈស្ងាត់នេះសូរអត់ឲ្យលឺទេទោះបីសម្បិះយ៉ាងមួយយ៉ាងនោះយប់ក្តីថ្ងៃក្តីគឺអត់មានត្រូវសូរលឺទេមែនហ្នឹងយប់ត្រូវសូរសម្បិះយ៉ាងមួយយ៉ាងត្រូវសូរលឺអត់ទេគឺសូរអត់លឺទាំងអស់បន្តមកទៀតគឺទឹកកាបៀតលើកទី2ណាចាយើងមើលសួរថាមានឌូអាអ៊ីហ្វទីតាទេក្នុងសម្បិះយ៉ាងមួយយ៉ាងអត់មានទេអូឡូម៉ាថាអត់មានសម្បិះយ៉ាងមួយយ៉ាងទេពួកនប៊ីលោកធ្វើបញ្ញាលឿនអត់មានឌូអាអ៊ីហ្វទីតាទេក្រោយពីសូរហ្វាទីហាហើយយើងទឹកកាបៀតលើកទី2សលវ៉ាត់លើនប៊ីយើងមូហាម៉ាឌុនសលឡាមអញ្ចឹងការសលវ៉ាត់នេះគឺបងប្អូនខ្លះគឺគាត់សលវ៉ាត់ខ្លីគឺអល់ឡោះម៉ាសលីអាឡាមូហាម៉ាត់វ៉ាអាឡាអាលីមូហាម៉ាត់អានេះសូត្រខ្លីក៏ប៉ុន្តែជាការល្អយើងសូត្រសលវ៉ាត់អ៊ីប្រាហ៊ីមៀគឺសូត្រសលវ៉ាត់វែងដែលនប៊ីបានបង្រៀនអានោះជាការមួយល្អបើសិនជាយើងចាំប៉ុន្តែវាគួរណាស់តែយើងនាំគ្នាទន្ទិញព្រោះនេះជាកាតព្វកិច្ចរបស់យើងយើងចង់បានផលបុណ្យច្រើនគឺយើងក៏បីទន្ទិញតែផ្ដើមឡើងពីអាខ្លីអល់ឡោះម៉ាសលីអាឡាមូហាម៉ាត់វ៉ាអាឡាលីមូហាម៉ាត់ប៉ុន្តែក្រោយមកយើងទៅទិញដល់ចាំប៉ុន្មានយើងថាប៉ុណ្ណឹងតែសលវ៉ាត់អ៊ីប្រាហ៊ីមៀគឺល្អល្អបំផុតល្អបំផុតបន្ទាប់មកទឹកកាបៀតលើកទី3គឺឌូអាឲ្យមយិតកន្លែងនេះហើយដែលសំខាន់ណាស់ដែលអ្នកទៅសម្វេះយ៉ាងទាំងអស់នឹងចង់បានផលរបស់ខ្លួនហើយប៉ុន្តែចង់បានជំនួយនេះទៅដល់មយិតចាំមកគេចង់បានឲ្យមានការសម្វេះយ៉ាងចូលរួមឲ្យបានច្រើនឌូអាឲ្យមយិតសំខាន់ណាស់តួនាទីរបស់អ្នកដែលទៅសម្បីយ៉ាងទៅឲ្យមយិតនេះឯងអញ្ចឹងការទៅឲ្យមយិតនេះអ្នកខ្លះក៏សូត្រទៅឲ្យខ្លីក៏សូត្រថាអល់ឡោហុមម៉ាហ្វីរលហូអល់ឡោហុមម៉ារ៉ហាំហូប្រសិនបើមយិតប្រុសអ្នកខ្លះសូត្រអល់ឡោហុមម៉ាហ្វីរលហាអល់ឡោហុមម៉ារ៉ហាំហូខ្លីបើសិននេះមយិតនឹងមយិតស្រីប៉ុន្តែការទៅឲ្យនេះដូចនិយាយខាងដើមដោយសលវ៉ាត់លើនប៊ីដែរគួរតែទន្ទិញឲ្យវែងព្រោះអាខ្លីនេះអត្ថន័យវាខ្លីបើអាវែងវាគ្រប់ដណ្ដប់នឹងអត្ថន័យដែលយើងចង់ជួយហើយសូមគ្មានអីក្រៅពីការសូមពីអល់ឡោះជាម្ចាស់ឲ្យមកអំពូនអល់ឡោះជម្រះសម្អាតកុំឲ្យគាត់មានបាបកម្មដើម្បីទទួលបាននៅសុរគរបស់អល់ឡោះហ៊ុសុបហានតាឡាតែប៉ុណ្ណឹងឯងហើយដូចឲ្យដែលយើងដែលវែងដែលយើងធ្លាប់សូត្រទាំងអស់គ្នានោះគឺយើងសូត្រថាអល់ឡោះហ៊ុមម៉ាហ្វីរលហ៊ូអល់ឡោះហ៊ុមម៉ារ៉ហាំហ៊ូវ៉ាហ្វីហ៊ីវ៉ាហ្វូអានហ៊ូវ៉ាអក្រិមនូហ្ស៊ូលហ៊ូវ៉ាវ៉ាស៊ីអមដខលហ៊ូវ៉ាហ្គសិលហ៊ូប៊ីលម៉ាអ៊ីវ៉ាសាលជីវ៉ាលបារ៉ាត់អ្នកខ្លះក៏សូត្រដូចឲ្យរបៀបនេះឯងហើយខ្លះទៀតក៏សូត្រដូចឲ្យផ្សេងផ្សេងទៀតពួកមានសៀកោះដូចឲ្យនេះច្រើនមិនមែនតែមួយទេដោយដែលនប៊ីលោកធ្លាប់សូត្រថាអល់ឡោះហ៊ុមម៉ាហ្វីរលហ៊ីយីទីណាវ៉ាមៃយីទីណាវ៉ាសាហ៊ីឌីណាវ៉ាហ្គាអ៊ីប៊ីណាវ៉ាសាហ៊ីរីណាវ៉ាកាប៊ីរីណាវ៉ាហ្សាការីណាវ៉ាអ៊ុនសាណាاللهم من احييتنا احييهم منا فاحي على الاسلام ومن توفيته منا فتوفوا على الايمان នេះសត្វតែជាសីរៈមានរបៀបនៃការដូអាដូអាឲ្យមយិតតេតងនឹងដូអាឲ្យមយិតដែលជាក្មេងមានន័យថាអត់ទាន់ដល់អាយុធម្មតាមយិតក្មេងគឺយើងមិនដូអាឲ្យមយិតនឹងទេគឺយើងដូអាឲ្យឪពុកម្ដាយរបស់គាត់ព្រោះមានហេតុនេះនប៊ីបានបញ្ជាក់ថានប៊ីមានហាទេសមួយនប៊ីបានបញ្ជាក់ថាអតិហ្វ្លូយុសលីអាឡៃវយុដាលីវ៉ាលីដៃមានន័យថាមយិតក្មេងនេះគឺយើងសលាតឲ្យវាប៉ុន្តែយើងទៅឲ្យឲ្យម្ដាយមិនទៅឲ្យគាត់ទេព្រោះក្មេងអត់មានទោសទេឲ្យក្មេងអត់មានទោសទេដូចជាការទៅឲ្យដែលអ៊ូឡាម៉ាបានលើកឡើងអំពីហាទេសរបស់នប៊ីដូចជាសេបិនបឺសរ៉ាហ៊ីមហ៊ុលឡោះលោកបានលើកឡើងថាការទៅឲ្យមយិតក្មេងនេះគឺយើងក៏បីសូត្រថាអល់ឡោហុមម៉ាយ៉ាលហ៊ូហ្ស៊ូហ្រានលីវ៉ាលីដៃវ៉ាហ្វរ៉តាន់វ៉ាស៊ាហ្វីអានមូជាបាន
اللهم أعظم به أجورهما وثقل به موازينهما والحقه بصالح سلف المؤمنين واجعله في كفالة إبراهيم عليه الصلاة والسلام وقه برحمتك عذاب الجحيم នេះគឺជាអ្វីដែលសេះបេនបាសរ៉ហ៊ីមហ៊ុលឡោះនៅលោកបានលើកឡើងអំពីទម្រង់នៃការដូអាឲ្យមយិតក្មេងដែលអត់តន់ដល់អាយុព្រោះដូអាឲ្យម្ដាយរបស់ពួកគេបន្ទាប់ពីការដូអាហើយនេះយើងទឹកកាបិតលើកទី4ទឹកកាបិតហើយនេះគឺយើងឈរបន្តិចអ៊ូឡាម៉ាបានលើកឡើងថាការឈរនេះបើយើងឈរនៅស្ងៀមក៏បានឬក៏យើងដូអាអ្វីដែលតិចតួចដូចជាការសូត្រតាថាអល់ឡោះម៉ាឡាតាហ្រិមណាអាយរ៉ហ៊ូវ៉ាឡាតាហ្វទីណាបាដាហ៊ូអានេះក៏បានដែរអញ្ចឹងបន្ទាប់មកគឺឲ្យសាឡាមហើយការឲ្យសាឡាមនេះឲ្យម្ដងក៏បានទៅខាងស្ដាំឬគឺឲ្យសាឡាមពីរទៅស្ដាំផងក៏ឆ្វេងផងក៏បានដែរអញ្ចឹងពេលណាដែលយើងទៅចូលរួមសម្ភារយ៉ាងមួយយ៉ាងទៅតាមតំបន់មួយចំនួនក៏សម្ភារយ៉ាងក៏ឲ្យសាឡាមតែមួយទេកុំថាគេខុសគឺមានបញ្ជាក់ពីហាឌីសរបស់រ៉ាស៊ូលសាឡាមដូចគ្នាហើយប្រសិនបើគេសាឡាមម្ដងស្ដាំបន្ទាប់មកគេសាឡាមឆ្វេងទៀតពីរដងអាល់ហាំឌូលីលាក៏មានបញ្ជាក់ដែរសំខាន់អ្វីដែលមានបញ្ជាក់ពីហាឌីសរបស់រ៉ាស៊ូលសាឡាមមានន័យថាទង្វើរបស់លោកធ្វើឲ្យមើលគឺសិតតែស្របច្បាប់ទាំងអស់ដែលយើងត្រូវតែប្រតិបត្តិតាមជាងធ្វើមួយក៏បានធ្វើពីរក៏បានបើតំបន់នេះធ្លាប់ធ្វើពីរក៏បីត្រូវធ្វើពីរដើម្បីកុំឲ្យមនុស្សមានការស្រពិចស្រពិលឬក៏មានការសួរដេញដោលគ្នាប៉ុន្តែបើសិនជាយើងចង់ធ្វើមួយដែលវាមិនមែនជាទម្លាប់ក្នុងភូមិរបស់យើងលុះត្រាតែយើងបង្រៀនឲ្យគេយល់សិនថាមួយក៏បានពីរក៏បានអញ្ចឹងពេលណាដែលគេជួបអ្វីដែលគេធ្លាប់ដឹងគឺអត់មានអ្វីមួយដែលត្រូវសង្ស័យទេអត់មានការជជែកនេះទេប៉ុន្តែអ្វីដែលយើងទៅធ្វើប្លែកខុសពីទម្លាប់របស់អ្នកភូមិគេដឹងហើយគេធ្វើត្រូវដែរនោះវានាំឲ្យភេតនាកើតឡើងចឹងនេះគឺជាអ្វីដែលតកតូននឹងបញ្ហាការសម្បះយ៉ាងមយិតរបៀបរបបនៃការសម្បះយ៉ាងមយិតនេះឯងចឹងវាមិនមានអ្វីមួយលម្អទេសម្រាប់ការសម្បះយ៉ាងមយិតប៉ុន្តែអ្វីដែលជំរុញឲ្យយើងជាអ្នកអ៊ីស្លាមនោះគឺត្រូវតែចូលរួមទោះបីជាការចូលរួមលើកដំបូងវាលម្អដោយសារយើងអត់ទាន់ចាំអត់ធ្លាប់ប៉ុន្តែការទម្លាប់ម្ដងហើយម្ដងទៀតគឺនាំឲ្យយើងខ្លាយទៅជាអ្នកដែលចេះដឹងឬក៏យល់ដឹងអំពីរបៀបរបបនៃការសម្បះយ៉ាងមយិតព្រោះការសម្បះយ៉ាងមយិតផលបានមកលើយើងមិនមែនបានទៅលើអ្នកដទៃទេ ហាវ៉ាសលឡាណាប៊ីជីណាមូហាម៉ាឌីវ៉ាអាលាអាលីវ៉ាសាប៊ីអ៊ិចម៉ាអ៊ីនសាឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ